ត្រចេះអាកម្មកុំលួចត្រឹមគេឲ្យប្រុងប្រយ័ត្នត្រីមានវិបត្តិដណ្ដោខ្លួនយើងទីបីចាំឯងយើងយើងទាំងគេកុំចេញចោលជើងមួយយកប្រពន្ធប្តីគេទៀតថោកមិនកើតត្រូវលះវាក្លាំងកុំយកខ្លួនបៀតទី4មុសាព្រះពុនហាមថាធ្វើមុសាវិតកុំភូតកោហងប្រវាញ់មិនញៀតធ្វើឲ្យឃ្លាតឃ្លាវឃ្លាតអត់ត្រឹមសម្បត្តិទី5សូរាចុងក្រោយហាមថាឲ្យប្រុងប្រយ័ត្នកុំសេពសូរាមេវ័យវិបត្តិត្រូវចេះដោះខាន់រក្សាសិល5បើយើងរក្សាសិល5ជាណានោះត្រូវចងចាំថាបើស្លាប់ទៅមិនមានសំញាំញាក់ជើបសិល5ទៅកើតឋានសួគ៌បើមិនទាន់ស្លាប់ទុំនាយទាយ5ថាយើងជាតួព្រះបាទស្អីទីជ្រោកក្រមលុបពោរួយផតចាក់ទុកដោយតែក្មេងចាស់ជាតិខ្មែរបើចង់បានសុខរក្សាសិល5នឹមយើងទៅមុខឋានសួគ៌ឋានចុងបើទ្វាចាំយើង